វិធីសាស្ត្រ6យ៉ាងដើម្បីទាក់ទាញចិត្តស្រីស្រីថ្វីត្បិតតែមនុស្សស្រីគឺជាភេទមួយដែលទន់ខ្សោយក៏ពិតមែនប៉ុន្តែក្នុងការទាក់ទាញចិត្តរបស់នាងឲ្យពួកគេបាក់ចិត្តស្រឡាញ់មកលើអ្នកក៏មិនមានភាពងាយស្រួលប៉ុណ្ណាដែរលុះត្រាតែលោកអ្នកចេះប្រើប្រាស់នៅយុទ្ធសាស្ត្រមួយចំនួនដើម្បីឲ្យនាងចាប់អារម្មណ៍មកលើអ្នក1សំលៀកបំពាក់បុរសមិនត្រូវជ្រើសរើសសំលៀកបំពាក់តឹងពេកឬធំទូលាយពេកនោះទេមុនស្នេហ៍តាក់ទាញរបស់បុរសគឺចាប់ផ្ដើមពីការស្លៀកពាក់ឲ្យបានសមរម្យតាមបែបយុវវ័យ2ចេះកំប្លែងប្រសិនបើអ្នកអាចធ្វើឲ្យនារីម្នាក់នោះញញឹមបាននៅពេលដែលនាងមានទុកកង្វល់នៅក្នុងចិត្តពេលនោះនាងនឹងយល់ថាអ្នកគឺជាបុរសតែមួយគត់ដែលអាចជួយចែករំលែកទុករបស់នាងបានហើយនាងសប្បាយចិត្តគ្រប់ពេលវេលា3ការផឹកស្រាការផឹកស្រាមួយកែវជាមួយគ្នាអាចបង្កើននូវភាពស្និទ្ធស្នាលនិងអាចធ្វើឲ្យអ្នកមានភាពក្លាហានក្នុងការនិយាយនៅពាក្យពិតចេញពីបេះដូងប្រាប់គ្នាទៅវិញទៅមក4ការរៀបចំឫកពៀមិនត្រូវធ្វើឫកក្រអឺតក្រទមនៅចំពោះមុខនាងដើម្បីយកមុខមាត់នោះឡើយនេះមិនត្រឹមតែយកចិត្តនាងមិនបាននោះទេបែរជាធ្វើឲ្យនាងមានអារម្មណ៍ខកចិត្តចំពោះអ្នកទៅវិញ5ភាពស្មោះត្រង់ត្រូវចងចាំថានារីចូលចិត្តការពិតដូច្នេះហើយអ្នកមិនត្រូវព្យាយាមលាក់បាំងឡើយប្រសិនបើអ្នកចេះទទួលខុសត្រូវនៅទង្វើដែលអ្នកបានធ្វើនារីម្នាក់នោះនឹងមានទំនុកចិត្តលើអ្នកកាន់តែខ្លាំង6ទៅសួរសុខទុក្ខគ្រួសារខាងស្រីនេះបញ្ជាក់ថាអ្នកមានទំនាក់ទំនងកាន់តែល្អជាមួយនឹងក្រុមគ្រួសាររបស់គេនឹងអាចបង្ហាញពីទឹកចិត្តចេះផ្ដល់តម្លៃព្រមទាំងចេះគោរពស្រឡាញ់ចំពោះនារីម្នាក់នោះថែមទៀត